តើអ្នកដឹងទេថាជាមួយ Kiri TTS អ្នកអាចបង្កើតសំឡេងពីអត្ថបទតាមអារម្មណ៍ដែលអ្នកចង់បានឧទាហរណ៍បញ្ចេញសំឡេងបែបសោកសៅ ពេលខ្លះមនុស្សដែលយើងស្រឡាញ់បំផុត គឺជាមនុស្សដែលយើងត្រូវរៀនបោះបង់ សំឡេងបែបសប្បាយចិត្ត ថ្ងៃនេះគឺជាថ្ងៃថ្មី ហើយអ្វីដែលអស្ចារ្យកំពុងរង់ចាំយើង សំឡេងបែបផ្សាយពាណិជ្ជកម្ម សូមស្វាគមន៍មកកាន់ Kiri TTS បច្ចេកវិទ្យា Text to Speech ដែលជួយបំលែងអត្ថបទរបស់អ្នកទៅជាសំឡេងបានយ៉ាងងាយស្រួលលឿននិងមានគុណភាព ឬក៏សំឡេងបែបនិទានរឿង នៅយប់ដ៏ស្ងប់ស្ងាត់មួយ មានរឿងមួយបានកើតឡើងដែលធ្វើឲ្យអ្វីអ្វីៗគ្រប់យ៉ាងផ្លាស់ប្ដូរ សូមណែនាំជាមួយមុខងារថ្មី Voice Instructions អ្នកអាចប្រាប់ Kiri TTS បានថាអ្នកចង់ឲ្យវានិយាយយ៉ាងដូចម្តេចជាមួយ Kiri TTS អ្នកមិនត្រឹមតែបង្កើតសំឡេងទេ អ្នកកំពុងបង្កើតអារម្មណ៍និងរឿងរ៉ាវតាមរបៀបដែលអ្នកចង់បានសាកល្បង Voice Instructions នៅក្នុង Kiri TTS ថ្ងៃនេះ។